សម្រាប់ gamer ដែលចង់បាននៅ keyboard RGB per key ហើយមានតម្លៃសមរម្យខ្ញុំសូមណែនាំនៅ keyboard មួយដែលមានឈ្មោះថា K68 RGB Free Mode Mechanical Keyboard ប្រភេទនេះវាមានសមត្ថភាពអាចភ្ជាប់ជាមួយនឹង Bluetooth Wireless USB ហើយជាមួយនឹងសមត្ថភាពនៃការផ្លាស់ប្ដូរពណ៌បានច្រើនបែបវាអាចធ្វើការផ្លាស់ប្ដូរភ្លើងទៅតាមការ tapping របស់អ្នកទាំងអស់គ្នាហើយនេះជាសំឡេងដែលយើងធ្វើការ tapping ទៅលើ keyboard ប្រភេទនេះ